ាលារៀន Collingwood ភ្នំពេញដែលហៅកាត់ថា CSPP ដែលជាគ្រឹះស្ថានឯកជនទើបតែបង្កើតថ្មីនៅកម្ពុជាគឺបានប្រកាសផ្តល់អាហារូបករណ៍ពិសេសចំនួន300កន្លែងក្នុងនោះថ្នាក់ទី7មានអាហារូបករណ៍ 50% ចំនួន25កន្លែងនិង 30% ចំនួន25កន្លែងសម្រាប់រយៈពេល3ឆ្នាំសិក្សាថ្នាក់ទី8មានអាហារូបករណ៍ 50% ចំនួន25កន្លែងនិង 30% ចំនួន25កន្លែងសម្រាប់រយៈពេល2ឆ្នាំសិក្សាថ្នាក់ទី9មានអាហារូបករណ៍ 50% ចំនួន25កន្លែងនិង 30% ចំនួន25កន្លែងសម្រាប់រយៈពេល1ឆ្នាំសិក្សាថ្នាក់ទី10មានអាហារូបករណ៍ 100% ចំនួន50កន្លែងសម្រាប់រយៈពេល3ឆ្នាំសិក្សាថ្នាក់ទី11មានអាហារូបករណ៍ 100% ចំនួន5កន្លែងសម្រាប់រយៈពេល2ឆ្នាំសិក្សានិងថ្នាក់ទី12មានអាហារូបករណ៍ 100% ចំនួន50កន្លែងសម្រាប់រយៈពេល1ឆ្នាំសិក្សាការទទួលពាក្យប្រឡងចាប់ពីថ្ងៃជូនដំណឹងនេះតទៅរហូតដល់ថ្ងៃទី16ខែសីហាឆ្នាំ2017វេលាម៉ោង5រសៀលហើយការិយាល័យនៃការប្រឡងថ្ងៃទី8ខែសីហាសំទុះគឺការបច្ឆេទនៃការប្រឡងគឺនៅថ្ងៃទី8ខែសីហាឆ្នាំ2017នៅមុខវិជ្ជាប្រឡងដែលមានគណិតវិទ្យាចំណេះទូទៅភាសាអង់គ្លេសដែលមានទីតាំងអគារលេខ50ផ្លូវ15សង្កាត់បឹងកក់ទីក្រុងភ្នំពេញសាលារៀន Collingwood ភ្នំពេញផ្ដល់នូវការអប់រំប្រកបដោយគុណភាពខ្ពស់ប្រជុំដោយគ្រូបង្រៀនល្បីៗមកពីសាលាបង្រៀនច្រើនឆ្នាំចាប់ពីកម្រិតបឋមសិក្សាដល់មធ្យមសិក្សាទាំងកម្មវិធីចំណេះទូទៅនិងភាសាអង់គ្លេសធ្វើយ៉ាងណាដើម្បីធានាឲ្យសិស្សានុសិស្សដែលចូលរៀននៅ CSPP ទទួលបានជោគជ័យគ្រប់កម្រិតនិងអាចត្រៀមទៅសិក្សានៅសាកលវិទ្យាល័យទាំងក្នុងនិងក្រៅប្រទេស